បាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាដែលចូលចិត្តសិក្សាភាសាអង់គ្លេសបាទជាពិសេសគឺអ្នកដែលចិត្តស្រាវជ្រាវការសិក្សាភាសាអង់គ្លេសតាមប្រព័ន្ធគេហទំព័រ YouTube ក៏ដូចជាតាមប្រព័ន្ធអនឡាញណាបាទអញ្ចឹងថ្ងៃនេះខ្ញុំបាននឹងចេញវីដេអូទាក់ទងទៅនឹងការបង្រៀនភាសាអង់គ្លេសពិសេសគឺកិច្ចសន្ទនាណាដើម្បីជួយសម្រួលទៅដល់ប្រិយមិត្តក៏ដូចជាបងប្អូនទាំងគ្នាដើម្បីឲ្យឆាប់បានចេះនិយាយភាសាអង់គ្លេសនិងអាចមានសមត្ថភាពក្នុងការប្រើប្រាស់ភាសានេះឲ្យបានត្រឹមត្រូវនិងឆាប់រហ័សបាទដូច្នេះតើបងប្អូនទាំងគ្នាអាចទាយបានទេថាតើប្រធានបទថ្ងៃនេះលោកគ្រូនឹងលើកយកអ្វីមកបង្រៀនដល់បងប្អូនទាំងគ្នាបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរបាទតោះយើងទៅតាមដានសិក្សាវីដេអូនេះជាមួយនឹងលោកគ្រូដូចតទៅបាទថ្ងៃនេះយើងសិក្សាទៅលើបាទ dialogue 1ណាបាទកិច្ចសន្ទនាទី1 Where are you from តើអ្នកមកពីប្រទេសណាចឹងនៅពេលដែលបងប្អូនទាំងគ្នាចង់សួរពីសំណួរថាតើមិត្តភ័ក្តិរបស់យើងឬក៏មនុស្សដែលយើងនិយាយជាមួយនោះមកពីប្រទេសណាចឹងទាំងអស់គ្នាប្រើពាក្យថា Where are you from ចឹងយើងចូលទៅសិក្សាខ្លឹមសារនៅក្នុងកិច្ចសន្ទនានេះជាមួយនឹងលោកគ្រូដូចតទៅ Hello សួស្តី Hi សួស្តី How are you តើអ្នកសុខសប្បាយជាទេ I'm good How are you ខ្ញុំសុខសប្បាយជាទេតើអ្នកសុខសប្បាយជាទេ Good Do you speak English ខ្ញុំសុខសប្បាយតើអ្នកចេះនិយាយភាសាអង់គ្លេសទេ A little Are you American ចេះបន្តិចបន្តួចតើអ្នកជាជនជាតិអាមេរិកកាំងឬ Yes បាទពិតមែនហើយ Where are you from តើអ្នកមកពីប្រទេសណា I'm from California ខ្ញុំមកពីរដ្ឋ California Nice to meet you រីករាយណាស់ដែលបានស្គាល់អ្នក Nice to meet you too រីករាយដែលបានស្គាល់អ្នកផងដែរ Thank you for watching my video សូមអរគុណចំពោះទស្សនាវីដេអូរបស់ខ្ញុំ Please leave your subscribe អូខេបាទសូមមេត្តាបាទចុច subscribe channel យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗបាទជារៀងរាល់ថ្ងៃសូមអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូមួយនេះខ្ញុំគិតថាវាជាវីដេអូខ្លីក៏ប៉ុន្តែវាជួយដល់ប្រិយមិត្តទាំងអស់គ្នាក្នុងការសិក្សាបាទភាសាអង់គ្លេសបាទអរគុណជួបគ្នានៅវីដេអូក្រោយណាបាយបាយបាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះលោកគ្រូនឹងចេញនឹងវីដេអូបង្រៀនមួយទៀតទាក់ទងទៅនឹងការសិក្សាកិច្ចសន្ទនាភាសាអង់គ្លេសណាដើម្បីជួយសម្រួលនិងដើម្បីជួយបង្កើនសមត្ថភាពនៃការនិយាយរបស់បងប្អូនទាំងគ្នាបាទអញ្ចឹងដោយបងប្អូនទាំងគ្នាបានសិក្សាវីដេអូទី1ហើយប្រធានបទរបស់យើងគឺ Where are you from ណាតើអ្នកមកពីប្រទេសណាអញ្ចឹងទីទៀតថាតើវីដេអូទី2របស់លោកគ្រូនិយាយពីអ្វីអូខេហើយសូមជម្រាបដល់បងប្អូនទាំងគ្នាផងបាទបងប្អូនណាដែលមិនទាន់បានចុច Subscribe Channel របស់លោកគ្រូទេបាទសូមចុច Subscribe ណាបាទក៏ដូចជាចុច Like និង Share វីដេអូរបស់លោកគ្រូផងដើម្បីចែករំលែកដល់មិត្តភ័ក្តិរបស់យើងដើម្បីបានរៀនទាំងអស់គ្នាណាបាទអរគុណប្រធានបទថ្ងៃនេះយើងសិក្សាអំពីបាទ Dialogue 2បាទជួបកិច្ចសន្ទនាទី2 Do you speak English តើអ្នកនិយាយភាសាអង់គ្លេសទេឬក៏តើអ្នកចេះនិយាយភាសាអង់គ្លេសទេ Excuse me are you American សូមអភ័យទោសតើអ្នកជាជនជាតិអាមេរិកឬ No ទេខ្ញុំមិនមែនជាជនជាតិអាមេរិកទេ Do you speak English តើអ្នក
និយាយភាសាអង់គ្លេសទេ a little but not very well ចេះបន្តិចបន្តួចប៉ុន្តែមិនច្រើនទេ How long have you been here តើអ្នកបាននៅទីនេះអស់រយៈពេលប៉ុន្មាន 2 months រយៈពេល2ខែ What do you do for work តើអ្នកធ្វើការងារអ្វី I'm a student How about you ខ្ញុំគឺជាសិស្សចុះអ្នកវិញ I'm a student too ខ្ញុំក៏ជាសិស្សដែរ Thank you for watching my video សូមអរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទ Please leave your subscribe បាទសូមមេត្តាជួយ subscribe channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនបងប្អូនសម្រាប់វីដេអូមួយនេះលោកគ្រូសូមបញ្ចប់ត្រឹមនេះអរគុណច្រើនបាយបាយបាទជំរាបសួរសូមស្វាគមន៍មកកាន់ channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះបាទលោកគ្រូនឹងចេញវីដេអូមួយទៀតបាទតាក់ទងទៅនឹងការបង្រៀនសន្ទនាភាសាអង់គ្លេសដល់បងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនទាំងគ្នាបានសិក្សាវីដេអូចំនួន2រួចមកហើយណាបាទតាក់ទងទៅនឹងកិច្ចសន្ទនាទី1និងទី2បាទអញ្ចឹងថ្ងៃនេះយើងនឹងបន្តជាមួយនឹងកិច្ចសន្ទនាបាទទី3បន្តទៀតប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាទស្សន៍ទាយថាតើកិច្ចសន្ទនាទី3នេះមានប្រធានបទយ៉ាងម៉េចដែរបាទអូខេបាទដើម្បីកុំឲ្យខាតពេលយូរបាទយើងនឹងឈានទៅកាន់បាទកិច្ចសន្ទនារបស់យើងតែម្ដងណាបាទអញ្ចឹងប្រធានបទថ្ងៃនេះយើងសិក្សាអំពីបាទ dialogue 3ណាកិច្ចសន្ទនាទី3បាទ what's your name បាទ what's your name តើអ្នកឈ្មោះអ្វីចេះតោះនេះដឹងហើយណាបាទនៅពេលតោះនេះចង់សាកសួរឈ្មោះរបស់នរណាម្នាក់បាទយើងត្រូវប្រើប្រាស់ពាក្យ what's your name ចឹងយើងចូលទៅសិក្សាខ្លឹមសាររបស់វាតែម្ដងណាតោះ Let's go Excuse me what's your name សូមអភ័យទោសតើអ្នកឈ្មោះអ្វី My name is Jessica What's yours ឈ្មោះរបស់ខ្ញុំគឺ Jessica តើអ្នកឈ្មោះអ្វី John ឈ្មោះ John You speak English very well អ្នកនិយាយភាសាអង់គ្លេសបានល្អណាស់ Thank you អរគុណ Do you know what time it is តើអ្នកដឹងទេតើម៉ោងប៉ុន្មានហើយ Sure it's 5:10 p.m. ពិតមែនហើយពេលនេះម៉ោង5:10 នាទីល្ងាច What did you say តើអ្នកនិយាយថាម៉េច I said it's 5:10 p.m. ខ្ញុំបាននិយាយថាពេលនេះម៉ោង5:10 នាទីល្ងាច Thanks អរគុណ You're welcome មិនអីទេ Thank you for watching my video អរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំ Please leave your subscribe បាទសូមចុច subscribe channel ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសម្រាប់វីដេអូនេះលោកគ្រូនឹងបញ្ចប់ត្រឹមនេះតែម្ដងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយណាបាយបាយ
បាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះលោកគ្រូនឹងចេញវីដេអូបន្តទៀតទាក់ទងទៅនឹងការបង្រៀនសន្ទនាភាសាអង់គ្លេសដូច្នេះសូមអញ្ជើញបងប្អូនទាំងគ្នាតាមដាននិងសិក្សាបាទវីដេអូនេះជាមួយនឹងលោកគ្រូដូចតទៅបាទបងប្អូនទាំងគ្នាទាយមើលតើប្រធានបទដែលយើងរៀនថ្ងៃនេះជាអ្វីចាំប្រធានបទថ្ងៃនេះយើងមានចំណងជើងថាបាទ dialogue 4ណាបាទកិច្ចសន្ទនាទី4 asking direction ការសាកសួរពីទិសដៅ Hi Michael សួស្តី Michael Hi Amy what's up សួស្តី Amy តើអ្នកមានរឿងអី I'm looking for the airport Can you tell me how to get there ខ្ញុំកំពុងតែស្វែងរកប្រលានយន្តហោះសូមអ្នកប្រាប់ផ្លូវទៅកាន់ទីនោះបានទេ No sorry I don't know ទេសុំទោសខ្ញុំមិនដឹងទេ I think I can take the subway to the airport Do you know where the subway is ខ្ញុំគិតថាខ្ញុំអាចជិះរថភ្លើងក្រោមដីទៅកាន់ប្រលានយន្តហោះបានតើអ្នកដឹងថារថភ្លើងក្រោមដីនៅឯណាទេ Sure it's over there ពិតមែនហើយវានៅទីនោះ Where I don't see it នៅឯណាខ្ញុំមើលមិនឃើញវាទេ Across the street ឆ្លងផ្លូវទៅខាងនោះ Oh I see it now thanks អូខ្ញុំឃើញវាហើយឥឡូវអរគុណ No problem មិនអីទេ Do you know if there's a restroom around here តើអ្នកដឹងទេតើមានបង្គន់នៅម្ដុំនេះទេ Yes there's one here it's in the store បាទមានបង្គន់មួយនៅទីនេះវានៅក្នុងហាង Thank you អរគុណ Bye លាសិនហើយ Bye bye លាសិនហើយ Thank you for watching my video សូមអរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំ Please leave your subscribe បាទសូមមេត្តាចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះបាទជួបគ្នានៅវីដេអូក្រោយណា Bye byeបាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះលោកគ្រូនឹងចេញវីដេអូថ្មីបន្តទៀតទាក់ទងទៅនឹងការបង្រៀនកិច្ចសន្ទនាភាសាអង់គ្លេសបើវាជាកិច្ចសន្ទនាខ្លីៗដែលអាចជួយបងប្អូនទាំងគ្នាឲ្យបានសិក្សាហើយងាយយល់និងងាយតាមទាន់ណាដោយសារតែមានការបកប្រែជាភាសាខ្មែរជូនតែម្ដងណាបាទអរគុណបងប្អូនទាំងគ្នាតើថ្ងៃនេះប្រធានបទយើងសិក្សាពីអ្វីដែរបាទអញ្ចឹងដើម្បីកុំឲ្យការពេលយូរបាទសូមបងប្អូនទាំងគ្នាតាមដាននិងសិក្សាបាទវីដេអូនេះជាមួយលោកគ្រូដូចតទៅបាទ dialogue 5កិច្ចសន្ទនាទី5 I am hungry បាទខ្ញុំឃ្លានឬក៏ខ្ញុំហេវ Hi Sarah how are you សួស្តី Sarah តើអ្នកសុខសប្បាយជាទេ Fine how are you doing សុខសប្បាយតើអ្នកសុខសប្បាយទេ Okay សុខសប្បាយ What do you want to do តើអ្នកចង់ធ្វើអ្វី I am hungry I like to eat something ខ្ញុំឃ្លានខ្ញុំត្រូវការញ៉ាំអ្វីមួយ
Where do you want to go? Ta nẹ chọn tới ná. I like to go to an Italian restaurant.ខ្ញុំចង់ទៅភោជនីយដ្ឋានអ៊ីតាលី What kind of Italian food do you like? តើអ្នកចូលចិត្តអាហារអ៊ីតាលីប្រភេទណា I like spaghetti. Do you like spaghetti? ខ្ញុំចូលចិត្តនំបញ្ចុកអ៊ីតាលីតើអ្នកចូលចិត្តបាទនំបញ្ចុកឬក៏អាហារអ៊ីតាលីទេ No I don't. But I like pizza. ទេខ្ញុំមិនចូលចិត្តទេប៉ុន្តែខ្ញុំចូលចិត្តនំ pizza. Thank you for watching my video. សូមអរគុណចំពោះការទស្សនាវីដេអូរបស់ខ្ញុំ Please leave your subscribe បាទសូមមេត្តាចុច subscribe channel របស់យើងខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃបាទសម្រាប់វីដេអូមួយនេះលោកគ្រូសូមបញ្ចប់ត្រឹមនេះអរគុណច្រើនដែលបានតាមដានទស្សនាណាអូខេ Bye bye. See you next video.